លាបម្លែងដងរៀបហមទៅហូហមឡងគាត់ទៅព្រៃមើលហូបងអំបលមកចាំចាំអំបលណាស់ចេះជួជាតិល្អហ្នឹងអេមកនេះណាជួជាតិកាន់តែផ្លៃទៀតហើយឈឺដល់ឈឺណា
េះមកចាស់ពេលពោះបន្តិចបុកលេខ្ទឹមយើងដាក់ចូលក្នុងខ្ចងបន្តិចអានេះយើងដាក់ច្រើនទៅអាចប្រៃអូខេយកតៅក្របទៅមកអត់ទៅហោក្របទៅដល់នេះស្អាតមកអូស្រួយបាទស្រួយកាល់ស្រីបងណាអេមកផ្លែករសជាតិកាន់តែផ្លែទៀតហើយរសជាតិល្អណាចា៎នេះគ្រប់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 នេះមកនឹងបើកមាត់នេះមកចងតិចចា៎មើលទៅដំណងបងប្អូននេះអត់ទៅគប់គប់ស្អិនដល់នេះទៅមើលទៅទៀតទៀតហើយណាតែបបតេចូលមកទៅមកទៅបានអញ្ចឹងចំណងយើងត្រង់ទៅហើយដល់ហើយអត់ទៅត្រែត្រែហត់ទៅថ្ងៃនេះមួយទៀតនេះទៀតអីដើម្បីច្រើនពេកនឹងហើយប្រៃនេះបកមិនបាក់ខាងទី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 នេះកាមកយកដាក់បំទេចូលដាក់ចិត្តបំទេចូលតែមិនតិចបានហើយមកប្រៃចောင်းបងប្អូនណាចောင်းហောင်းចောင်းតលេឆ្ងាញ់លាបក្នុងតែម្ដងរៀងក្រហមតិចបងប្អូនអូក្រហមឡងបងប្អូនណាកបស្រីនេះដាក់បំទេតាមនេះងួយបងប្អូនលៀបបន្តិចខ្ទឹមឈ្ងុយផ្លែកឆ្ងាញ់បងប្អូនណាឆ្ងាញ់ទៅជាតិអេមកមួយម៉ែបន្តិចបងប្អូននេះនេះម៉ែបន្តិចហឹមអេមកអេមកណាស់ហើយតាមបងប្អូនវ៉ានេះមកមកមកបងហើយបើទៅដើមស្អិនហើយនេះរសជាតិមិនបដូររសជាតិធម្មណាអូសាច់គូហាលថ្ងៃយើងបដូររសជាតិម្ដងគេតែសាច់គូហ្នឹងហើយបើយើងនេះបើយើងធ្វើអញ្ចេះវាបាអក់ទៅអំបិលយើងជ្រលក់ជាមួយទឹកពលតុំនេះជ្រលក់បានដូចគ្នាតែគាត់ថាវាឆ្ងាញ់ជាងនេះរសជាតិដំឆ្ងាញ់ជាងបងណាក្រៀមឡទៀតណាអូខេបាយជម្រាបបងប្អូនទៅប៉ុណ្ណេះបាយញ៉ាំក្រោយទៀតបងប្អូនក្រោយទៀតអូបងប្អូនក្រហមបដូ